តើលោកអ្នកអាចចាប់ផ្ដើមអាជីវកម្មខ្ទង់ពាន់លានដុល្លារបានដោយរបៀបណាថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកនៅចំណេះដឹងមួយចំនួនដែលដកស្រង់ពីទស្សនៈរបស់លោក Mudassar Shekhar លោក Mudassar Shekhar ជាសហស្ថាបនិកនិងជានាយកប្រតិបត្តិនៃក្រុមហ៊ុន Karim Company ដែលជាក្រុមហ៊ុនផ្ដោតលើសេវាកម្មដឹកអ្នកដំណើរតាមរយៈការប្រើប្រាស់ App និងជាក្រុមហ៊ុនថ្មីមួយដែលកំពុងល្បីនៅទ្វីបអាស៊ីយើងផងដែរក្រុមហ៊ុនមួយនេះមានទំហំទឹកប្រាក់វិនិយោគកើនឡើងប្រហែល350លានដុល្លារអាមេរិកហើយនៅពេលបច្ចុប្បន្ននេះហើយបានពង្រឹងប្រតិបត្តិការរបស់ខ្លួនទៅកាន់បណ្ដាទីក្រុងចំនួន50នៅក្នុងចំណោមប្រទេសចំនួន11និងមានអ្នកបើកតាក់ស៊ីប្រមាណ180,000នាក់ជាមួយនឹងអតិជនប្រមាណ8លាននាក់លោកបានចែករំលែកពីយុទ្ធសាស្ត្រក្នុងការចាប់ផ្ដើមអាជីវកម្មនិងធ្វើឲ្យអាជីវកម្មទទួលបានជោគជ័យដែលផ្ដោតលើកត្តា4ចំណុចធំធំដូចជាចំណុចទី1គិតឲ្យធំលោកអ្នកត្រូវគិតពីសក្តានុពលនៃអាជីវកម្មដែលអ្នកចង់ចាប់ផ្ដើមដំណើរការដំបូងតាំងពីពេលថ្ងៃដំបូងនៃការចាប់ផ្ដើមហើយនឹងអ្នកត្រូវសម្លឹងមើលពីបញ្ហាចម្បងនិងឱកាសមាសក្នុងការពង្រឹងអត្តពលឲ្យច្បាស់ជាមួយជាមុនសិនដើម្បីជៀសវាងការចាប់ផ្ដើមខុសជាឧទាហរណ៍នៅពេលដែលសម្រាប់ចិត្តបើកហាងលក់ទំនិញរាយឬទំនិញដុំនោះអ្នកពិតជាអាចចាប់ផ្ដើមបានប៉ុន្តែអ្នកអាចនឹងជួបផលវិបាកនៅពេលដែលអ្នកចង់ពង្រឹងវាទៅជាអាជីវកម្មខ្នាតធំចំណុចទី2កសាងអាជីវកម្មដែលមានរយៈពេលយូរភាពច្បាស់លាស់និងពិតប្រាកដជាមូលដ្ឋានគ្រឹះនៃភាពយូរអង្វែងនៃអាជីវកម្មមួយនៃការបង្កើតអាជីវកម្មនោះអ្នកត្រូវធ្វើឲ្យអតិជននិងបុគ្គលិកមានជំនឿជាក់ពីអាជីវកម្មរបស់ខ្លួនពិសេសធ្វើឲ្យបុគ្គលិកមានអារម្មណ៍ថាអាជីវកម្មនោះជាអាជីវកម្មរបស់ពួកគេនោះពួកគេនឹងប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីភាពជោគជ័យរួមគ្នាចំណុចទី3អត្តពលនៃការគ្រប់គ្រងនៅពេលដែលអាជីវកម្មរបស់លោកអ្នកទទួលបានជោគជ័យនិងកំពុងរីកធំធាត់ជាបន្តបន្ទាប់នោះការគ្រប់គ្រងគឺជារឿងសំខាន់មួយដែលមិនអាចមើលរំលងបានលោកអ្នកត្រូវបង្កើនការចាប់អារម្មណ៍ការនៅក្នុងការគ្រប់គ្រងនិងដឹកនាំឲ្យបានត្រឹមត្រូវទី4អត្ថប្រយោជន៍នៃក្រុមការងារក្រុមការងារគឺជាអាវុធមុតស្រួចមួយសម្រាប់អាជីវកម្មនិងធ្វើឲ្យអាជីវកម្មឈានឆ្ពោះទៅមុខបាននិងទទួលបានជោគជ័យកាន់តែធំលោកអ្នកត្រូវចេះដឹកនាំនិងប្រើប្រាស់បុគ្គលិកឲ្យចំគោលដៅស្រប
តាមសមត្ថភាពនិងទេពកោសលរបស់ពួកគេនៅត្រង់ចំណុចនេះភាពស្មោះត្រង់ក៏ជារឿងសំខាន់មួយផងដែរដែលលោកអ្នកត្រូវគិតគូរ